ខ្ញុំធំគិនថានឹងខតបែង
សន្សំគៀងជាងទីទៅពាំងខោជាមួយជើងគ្រូពីដើមដល់ឥឡូវមិនត្រូវភ្លេចគុណឪពុកម្ដាយទោះនៅជិតឆ្ងាយត្រូវខលខ្វាយគិតដល់គាត់គិតដល់ព្រះរួងរួញហើយសូមយើងទៅវត្តបនយើងនឹងកើនធំធន់ចាក់ផុតណោរូអោជ័យដូនជីតាញាតិកា7សណ្ដានដែលបានចែកឋានទៅកាន់ឋានសុភីលេងតបាជុលជ្រួងខ្លាំងចុងទៅទីទៀបក្ដីសូមបញ្ជួយឆ្នៃលោកលេងអោយលោកបានសុខផងឥឡូវមិនត្រូវភ្លេចគុណឪពុកម្ដាយទោះនៅជិតឆ្ងាយត្រូវខលខ្វាយគិតដល់គាត់គិតដល់ព្រះរួងរួញហើយសូមយើងទៅវត្តបនយើងនឹងកើនធំធន់ចាក់ផុតណោរូបអោជ័យជីដូនជីតាញាតិកា7សណ្ដានដែលបានចែកឋានទៅកាន់ឋានសុភីលេតើបើជ្រុលជ្រួងខ្លាំងចុងទៅទីទៀបក្ដីសូមបញ្ជួយឆ្នៃលោកលេងអោយលោកបានសុខផងលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តជាទីមេត្រីក្នុងកម្មវិធីផ្សាយជាភាសាខ្មែរនៃស្ថានីយ៍វិទ្យុនិងទូរទស្សន៍យ៉ាងងាយពេលនេះចាប់តាំងពីនេះសូមថ្លែងអំណរគុណចំពោះការយកចិត្តទុកដាក់តាមដានកម្មវិធីរបស់យើងខ្ញុំសូមជម្រាបលា